បាទសូមជម្រាបសួរបងប្អូនតគ្នាស្វាគមន៍មកកាន់ការធ្វើតម្រុយឆ្នោតវៀតណាមឆ្នោតយួននៅក្នុងថ្ងៃនេះដែរបាទថ្ងៃទី6ខែ6ឆ្នាំ2026បងប្អូនបាទត្រូវជាថ្ងៃថ្មីខែថ្មីឆ្នាំថ្មីបងប្អូននេះតគ្នាបាទកតុយ6ហ្នឹងគឺល្អមែនទែនពុកម៉ែបងប្អូនយើងបាទថ្ងៃហ្នឹងថ្ងៃថ្មីណាហើយថ្ងៃហ្នឹងថ្ងៃហេងហេងអញ្ចឹងណាបងប្អូនបាទកុំភ្លេចជួយ like ជួយ subscribe channel admin ម្នាក់មួយផងបាទដើម្បីយកលាភវិជ័យតគ្នាអញ្ចឹងយើងមុននឹងចូលដល់តម្រុយថ្ងៃថ្មីយើងចូលទៅមើលការប្រៀបធៀបសម្រាប់តម្រុយថ្ងៃចាស់យើងពី master មិញសិនថាមានចូលឬអត់ចូលអញ្ចឹងណាបងតគ្នាតើសម្រាប់លេខដែលមានអ្នកជូនបងប្អូនបាទការពី master មិញសម្រាប់លេខអូខ្ទង់ខ្ញុំមានឲ្យអូខ្ទង់10ហើយនៅខ្ទង់7សម្រាប់ VIP វិញខ្ញុំឲ្យទៅ12 19 74ហើយនឹង78បងប្អូនបាទរៀប3លេខវិញខ្ញុំឲ្យទៅ129 748ហើយនឹង516បងប្អូនបាទតោះឥឡូវចូលមកមើលលទ្ធផលតគ្នាសម្រាប់បងប្អូនយើងលេងនៅម៉ោងអឺ4បាទ30នាទីបងប្អូនបាទយើងឃើញថាយើងចូលសាហាវបងប្អូនបាទម៉ោង4ហ្នឹងបាទយើងចូលបានចំ2គ្រាប់ដែរចូលត្រឡប់មួយគ្រាប់ហើយនឹងចំមួយគ្រាប់លេខត្រឡប់យើងចូលត្រឡប់91 19បាទចូលចំពុប3ហើយលេខចំយើងចូលចំ78ពុបសេបងប្អូនបាទម៉ោង4យើងចូលបានប៉ុណ្ណឹងបាទហើយអូសអូសចូលអូសខ្ទង់ចិត្តទៀតអញ្ចឹងម៉ោង4ចូលបានប៉ុណ្ណឹងរីឯបងប្អូនយើងលេងនៅម៉ោង6:30នាទីវិញបាទយើងឃើញថាយើងអឺក៏បានចូលដូចគ្នាដែរបងប្អូនយើងទាំងគ្នាបាទយើងចូលចំទាំង74និង78បាទចូលចំ BCD តែម្ដងបាទ74ចូលចំ8ហើយ78ចូលចំ BD តែម្ដងបាទ78ហ្នឹងចេញពីប៉ុស្តិ៍បងប្អូនបាទម្សិលមិញគឺហេងសាហាវចឹងតម្រុយយើងម្សិលមិញចូលបានប៉ុណ្ណឹងឥឡូវក៏មកខាតពេលយើងយូរយើងចូលមកមើលតម្រុយថ្ងៃថ្មីតែម្ដងតោះមុននឹងចូលដល់តម្រុយថ្ងៃថ្មី admin សុំលុបតម្រុយថ្ងៃចាស់សិនបងប្អូនយើងចូលទស្សនាវីដេអូហ្នឹងហើយកុំភ្លេចជួយចុច like ចុចជា subscribe channel admin ម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តណាបងប្អូនបាទអញ្ចឹងយើងចូលមកមើលតម្រុយថ្ងៃថ្មីសម្រាប់លេខ VIP អូខ្ទង់យើងមានអូខ្ទង់អឺ8ហើយនឹងខ្ទង់អឺ9បងប្អូនបាទអឺពវិញលេខ A B C និង D បងប្អូនបាទតសម្រាប់លេខអូខ្ទង់យើងមានអូខ្ទង់8ដែលនៅខ្ទង់9បងប្អូនបាទខ្ទង់8និងខ្ទង់9នឹងដែរអឺមានភាគរយខ្ពស់មែនទែនណាយកទៅអូផ្សងសំរាប់បងប្អូនបានណាបាទឥឡូវចូលមកមើលលេខបន្តសម្រាប់លេខតូចក្របត្រេងខ្ទង់8យើងមាន84ហើយនឹង86បងប្អូនបាទអឺសម្រាប់ក្របត្រេងខ្ទង់9វិញមាន95ហើយនឹង97បងប្អូនបាទចឹងតម្រុយសម្រាប់2លេខយើងមានប៉ុណ្ណឹងឥឡូវចូលមកមើល3លេខសម្រាប់លេខធំលេខធំយើងមាន846អឺ957ហើយបែលេខចុងក្រោយយើងមាន0 17បងប្អូនបាទអញ្ចឹងតម្រុយយើងគឺមានតែប៉ុណ្ណឹងហើយពុកម៉ែបងប្អូនស្រឡាញ់ជួសចិត្តលេខមួយណាយកទៅផ្សងសណាបងប្អូនគ្នាបានណាបាទ2លេខហើយ3លេខក៏ដូចជាលេខអូសបាទយើងលេខ A B C D ទៅពុកម៉ែបងប្អូនយើងបាទហើយកុំភ្លេចគុណត្រឡប់ផងទាំងពីរលេខក៏ដូចជា3លេខណាបងប្អូនបាទអញ្ចឹងតម្រុយយើងគឺមានតែប៉ុណ្ណឹងហើយពុកម៉ែបងប្អូនយើងយកទៅផ្សងសណាកុំភ្លេចអឺលេខម៉ោង4មិនត្រូវអាចយកទៅផ្សងសំណាងម៉ោង6ដល់គ្នាបានអញ្ចឹងក៏ជូនពរពុកម៉ែបងប្អូនយើងហេងហេងដល់គ្នាផងដែរសម្រាប់ថ្ងៃថ្មីហ្នឹងហេងហេងអរគុណច្រើនជម្រាបលា bye bye។